បាទខ្មែរតែជាខ្សែលបងសេះបរិសុទ្ធស្នេហ៍អូប្រកែកជន់មេថ្ងៃមួយថ្ងៃមេមក2-3នៅខាងនេះសបូគេដាក់បាខ្មែរនៅឡើយសបូមេជន់ពោះម៉ែថោកអូវិញស្នយមកវិញណាវិញ